សម្រាប់ការ៉ូឈើកិនណាគ្រប់ម៉ាកទាំងអស់បងបងខាងខ្ញុំអត់អាចធានាលើគុណភាពនៃការប្រើប្រាស់ជាក់ស្ដែងឲ្យបងបងរំពឹងខ្ពស់ហួសហើយខកចិត្តក្នុងការចំណាយច្រើនទេបងព្រោះអីការ៉ូបើរៀបផ្ទះផ្ទះពេញវាត្រូវចំណាយរៀងច្រើនដែរចឹងណាបងប្រភេទការ៉ូឈើកិនណាតែត្រូវទឹកច្រើនណាផ្ទះបងជ្រាបទឹកអីគឺហើមុខអស់ហើយបងអញ្ចឹងណាបងបើបងចង់ប្រើលុះតែបងជួសជុលការជ្រាបទឹកនឹងឲ្យហើយស្អាតកុំឲ្យមានភ្លៀងសាយត្រូវទឹកអីចឹងណាបងហើយបើសិនជាមានណាគឺអាលួយបន្តិចម្ដងបន្តិចម្ដងខូចខាតអស់ហើយចំណាយដូចគឺចំណាយចោលហ្មងហើយមួយទៀតណាតែផ្ទះបងមានកដាស៊ីគឺវាស៊ីអស់ហើយបងសម្រាប់កដាសូម្បីតែឈើប៉និតក៏វាស៊ីបានដែរអញ្ចឹងគឺអត់មានការធានាលើកដាស៊ីទេខាងខ្ញុំណាបងហើយមួយទៀតតាមានរបស់មុតស្រួចមានកបិតមានអីអឺធ្វើជ្រុះឬក៏ថាក៏គិតអីខ្លាំងហ្នឹងគឺវាមានស្នាមហើយនឹងមុតហើយបងអញ្ចឹងណាបើប្រើការ៉ូឈើកិនហ្នឹងអត់មានគុណសម្បត្តិអីផងបងត្រូវចំណាយលើវាធ្វើអីអត់ទេបងមានគុណសម្បត្តិចម្បងណាគឺថាស្អាតតាក់ភ្នែកសម្រាប់ការ៉ូគឺវាទាន់សម័យទំនើបបងទៅប៉ែកអឺរ៉ុបប៉ែកអាស៊ីប្រខែប្រទេសអីគឺគេប្រើជាទូទៅហើយហើយបើធំតែត្រូវទឹកសម្រាប់បងជូតសម្អាតរាល់ថ្ងៃអីវាអត់មានហើមតាណាខូចតាណាទេបងប្រើប្រាស់គឺបានយូរជាប់មែនតើ warranty ពីរោងចក្រមកលើសពី10ឆ្នាំដល់5 10ឆ្នាំមកបងប្រើអត់មានតាណាទេហើយចំណេញពេលវេលាក្នុងការតម្លើងណាបងបងបងអើយបងអាចថ្លឹងថ្លែងពីតម្លៃចំណាយអត្ថប្រយោជន៍និងបញ្ហាដែលខាងខ្ញុំបានរៀបរាប់បង្ហាញជូនយ៉ាងច្បាស់ច្បាស់ជូនណាបងហើយបើបងមានចម្ងល់អីបន្ថែមអាចសាកសួរបានជាងខ្ញុំរីករាយក្នុងការឆ្លើយតបជូនបងបងឲ្យបានច្បាស់ច្បាស់មុននឹងបងសម្រេចចិត្តណាបងក្រៅពីការ៉ូរបស់ចិនបច្ចេកវិទ្យាអាល្លឺម៉ង់យើងខ្ញុំក៏មានការ៉ូរបស់វៀតណាមការ៉ូម៉ាឡេការ៉ូទួគីនិងការ៉ូអាល្លឺម៉ង់ផលិតនៅប្រទេសអាល្លឺម៉ង់ដែរហើយសម្រាប់គុណភាពគឺវាផ្សេងផ្សេងគ្នាទៅតាមតម្លៃដែរអញ្ចឹងណាបងមកក៏មានជាប្រភេទការ៉ូជាប់ដែរបងអញ្ចឹងប្រភេទការ៉ូនេះគឺវាមានច្រើនប្រភេទទៅតាមតម្រូវការរបស់បងបងដែលចង់ប្រើប្រាស់អញ្ចឹងណាបងសូមអរគុណ។